Hello បាទសួស្តីអឺអ្នកដែលកំពុងតែមើល វីដេអូនេះទាំងអស់គ្នាហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំបង្ហាញអំពីវិធី download វីដេអូចេញពី web Sao Hong Su នេះទីមួយគឺយើងត្រូវមាន user account សិនហើយ user account ហ្នឹងគឺវាអត់មានអីពិបាកទេយើងគ្រាន់តែអឺ log in តាមរយៈទូរស័ព្ទ WeChat ហើយយកមក scan នៅលើកម្មវិធីហ្នឹងមកនៅលើ web ហ្នឹងមកគឺវាបានហើយបន្ទាប់មកគឺយើង copy UID នៅត្រង់នេះគឺយើង double click កន្លែងហ្នឹងហើយគឺវា select កន្លែងនេះយើងអត់យកអត់នេះអត់យកទេកន្លែងនេះអត់យកទេអញ្ចឹងវាគ្រាន់តែ double click ហើយ mouse ស្ដាំ copy មកបន្ទាប់មកយើងចូលមកកាន់កម្មវិធីរបស់យើង double click នៅលើ download all នេះចុចនៅលើ Sao Hong Su សៀវ Hong Su ហ្នឹងមកបន្ទាប់មក pass URL ចូលកន្លែងនេះ pass pass URL pass user ID ចូលកន្លែងហ្នឹងបន្ទាប់មកដាក់ចំនួនប្រមាណដែលយើងចង់បានឧទាហរណ៍ថាខ្ញុំចង់បាន25វីដេអូអានេះគឺយើងមិនមែនទាន់ download ភ្លាមទេគឺយើង scrape ដើម្បីយក title ដើម្បីយកអឺអឺ URL របស់វាមកសិនដោយយើងចុច scrape កន្លែងហ្នឹងហើយរងចាំវាកន្លែងនេះវាចេញ extracting ពេលអានឹងបាត់អានឹងសន្លប់បាត់ឈឹងទៅ URL វាចេញមកតនេះអូខេឥឡូវយើងឃើញហើយគឺវាមានអឺមានមាន title មានចំនួន like ហើយនឹងមាន URL អានេះយើងមិនបាច់គិតទេអញ្ចឹង folder ដែលយើងត្រូវ download គឺខ្ញុំយកមកដាក់នៅក្នុង01 test.download នេះបន្ទាប់មកយើងចុច download ហើយយក folder ហ្នឹងបន្ទាប់មកចុច OK អញ្ចឹងវានឹងបង្កើត folder មួយតាមរយៈ user ID username របស់យើងហ្នឹងហើយវាទៅ download អូខេអានេះគឺវាកំពុងតែ download ចេញមកហើយអញ្ចឹងនេះគឺកម្មវិធីបែបងាយវិធី download វីដេអូចេញពីសៀវ Hong Su សៅ Hong Su ហ្នឹងអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺខ្ញុំធ្វើតែខ្លីៗប៉ុណ្ណឹងទេព្រោះវាអត់មានអីពិបាកទេសង្ឃឹមថាទាំងអស់គ្នាមើលហើយយល់អូខេអរគុណច្រើនសម្រាប់វិធី